ថ្នាចង់ចូលជាអាជីពសិល្បៈសូមឲ្យកូនយកចិត្តទុកដាក់ក្នុងការហាត់រៀនតាំងពីប៉ារ៉ូលច្រៀងតាំងពីបទយកចិត្តទុកដាក់ហើយម្យ៉ាងទៀតអាយ៉ៃត្រូវការកាយវិការអត់មានអីច្រើនទេហើយសូមកុំរាំក្តាប់ដៃអាយ៉ៃពីអត់រាំក្តាប់ដៃរាំក្តាប់ដៃចារាំក្តាប់ដៃលខោនមកសាក់ហ្នឹងអាយ៉ៃតែប៉ុណ្្នឹងហើយទម្លាក់មកតែប៉ុណ្ណឹងទម្លាក់មកមានកូនមួយនោះនៅសាលាចេះអាគួយចេះរបាំអញ្ចឹងហើយបានទម្លាក់មកវិញវាចូលខោនសាក់បានថាបើរៀនអ្វីក៏ដោយយើងបាទខ្ញុំឲ្យមកខ្ញុំតាំងខ្លួនខ្ញុំជាអ្នកបង្ហាត់ក៏ខ្ញុំទៅរួចដែរបាច់គ្រាន់តែផ្ដាំផ្ញើទៅកុំក្តាប់ដៃកុំអីឲ្យសោះហើយម្យ៉ាងឥឡូវខ្ញុំថែមតិចទៀតចាស់ខ្ញុំឃើញគេរាំក្បាច់ឥឡូវរាំក្បាច់អត់រាំចឹងទេក្បាច់ពីដើមទេអត់រាំចឹងទេតែឥឡូវវារបបរបោតអាដែលរាំក្បាច់អត់មិនទៅចឹងអានោះបោះគេយកបោះគេមកប្រើណែដៃមករហូតណាស់ណែខ្មែរយើងតែប៉ុណ្ណេះប៉ុណ្ណឹងក្បាច់ចុងភ្នែកទៀតណាធ្វើកតុយភ្នែកធ្វើភ្នែកឯងឥឡូវលេងសិតចេះងើយចង់បាក់កមើលចង្អុលដៃខ្ញុំវាមិនចេះអីទេតែគ្រាន់ថាអាចយល់វាមិនពីដើមវាមិនបុរាណវាមិនសម័យនឹងហើយក៏សូមឲ្យកូនដែលប្រាថ្នាខាងសិល្បៈសូមឲ្យកូនសកលក្រោយហ្នឹងរៀនឲ្យឆាប់ចេះឆាប់ចាំយកចិត្តទុកដាក់ឲ្យបានចេះចូលជាអាជីពអ្នកសិល្បៈឲ្យបានសម្រេចហើយក៏សូមឲ្យអាយុវែងគ្រប់គ្នាហើយម្យ៉ាងទៀតក៏សូមថ្លែងអំណរគុណដល់កូនទាំង3ដែលបានជូនផ្លែឈើដល់ខ្ញុំសូមឲ្យកូនប្រកបតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានទៅផ្លូវចិត្តផ្លូវឆ្ងាយសូមឲ្យមានសុវត្ថិភាពល្អសំណាងល្អសុខភាពល្អអាយុវែងគ្រប់គ្នាអរគុណសាធុសូមជូនពរដល់គ្រូសុខភាពល្អហើយនៅបានយូរបានទៅប៉ុស្តិ៍ទទួលឃើញកូនចៅបានមើលបានសើចក្រោយ3បានសម្ដែងទៅដល់ក៏ឈួរសើចក៏កូនចៅក៏អត់ចិត្តអរគុណគ្រូបានដល់ពេលនេះកូនទាំងពីរក៏សុខសប្បាយដូចគ្នាដែរណាស់មកដល់ផ្ទះម៉ែអើបងអរគុណគ្រូដែលគ្រូបានឲ្យមក